នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្គម 100% ដែលអ្នកជំនាញជំនុំអែបក៏អាចពន្យល់កម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់តែម្ចាស់សត្រីចាំមានសក្តីសក្តីម្ចាស់សត្រីប្រើគ្រីមនេះអបានលោកវ៉ាន់នេះនេះសហាយមកឃើញទេសហាយមកជុំនឹងសហាយហើយតាពិតជាលោលើនឹងគ្នាណាស់ណោះផ្អែមល្ហែមជាមួយគ្នានៅអាស៊ីមរៀបមិនអស់ចិត្តហើយហើយវាមកភ្នំពេញទៀតណោះលោកឯងនេះមុខក្រាស់ណាស់ណោះមុខក្រាស់តែបើដឹងខ្យល់មិនមែនខ្មោចចូលដូចជាលោកទេឯងបានហើយទីនេះជាមន្ទីរពេទ្យមិនមែនសង្វៀនបដាទេទោះជាលោកអនយ៉ាងណាក៏ដោយតែខ្ញុំជឿថាលោកប្រកាសជាដឹងរឿងនេះឯងផ្លែផ្កាដាក់ខ្ញុំទៀតហើយមែនទេភីរាយុំខ្ញុំមិនដឹងណាមិនគូនឹងភ្នែកអត់មកមើលឃើញគេសោះស្ដាយណាស់ដែលខ្ញុំទើបតែស្គាល់នេះកុំអីទោះជាស្លាប់ក៏ខ្ញុំមិនឲ្យនឹងស្គាល់មនុស្សអត់បានកើតដូចគេអញ្ចឹងដែរអាយតាដើមប្រពន្ធគេហើយនៅមានមុខមកឌៀលគេទៀតហ៎បងបានហើយបងត្រឡប់ទៅវិញទៅចេញទៅទៅបានហើយអ្នកប្រុសកំពុងធ្វើអីហ្នឹង
គេគេអត់ធ្វើទេគាត់ទីបបោះទំនងឆ្ងាញ់តែមីងឃើញអ្នកប្រុសដាក់ថ្នាំចូលក្នុងបបោះរួចហើយអ្នកប្រុសកុំធ្វើអញ្ចឹងអីណាវាបាក់ធ្ងន់ណាស់ណាខ្ញុំប្រាប់មីងណាមីងមិនត្រូវឲ្យតាណាដឹងនោះទេបើឲ្យគេដឹងនោះមីងនឹងស្លាប់ភ្លាមយល់ទេតែយកបបោះប៉ាខ្ញុំទេចិត្តងប់ទៅហើយស្រែកស្អីក្មួយដនហើយនេះក្មួយចាប់មីងមកធ្វើអីចាប់លែងមីងទៅណាកុំធ្វើបាបមីងបើខ្ញុំលែងមីងខ្ញុំនឹងស្លាប់ឥឡូវខ្ញុំអត់ចម្រុះមីងពីតាមីងព្រមសម្រាប់ខ្លួនឯងឬក៏ចង់អាពីណានេះវារំលោភហើយសម្រាប់មីងតែបើក្មួយសម្រាប់មនុស្សគឺវាមានបាបណាស់ក្មួយគួរណាស់តែក្មួយអាណិតមីងមីងខំចិញ្ចឹមមើលថែក្មួយតាំងពីតូចហេតុអីក៏ក្មួយចិត្តដាច់ម្ល៉េះមីងក៏និយាយបាបបុណ្យជាមួយខ្ញុំHa ha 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 ha!
ហៅបានជំរាបសួរថាម៉េចមីងនួនស្លាប់អីក្នុងផ្លូវអាក្រក់បែបនេះនោះបងមិនចូលចិត្តខ្ញុំបងមកមើលខ្ញុំធ្វើអី